តំបន់ទេសចររមណីយដ្ឋានប្រវត្តិសាស្ត្រកំពង់ក្ដីមានលក់នំអាកោធម្មជាតិឈ្ងុយឆ្ងាញ់នេះភ្ញៀវវៀតណាមវៀតណាមមកច្រើនភ្ញៀវនៅកំពង់ក្ដីស្ពានកំពង់ក្ដីស្ពានបុរាណកំពង់ក្ដីនេះនំអាកោនេះអ្នកលក់នំអាកោស្រស់ស្អាតមួយស្មុក10000មួយស្មុក10000ចង់កម្ម៉ង់លេខទូរស័ព្ទ071 221ការ៉េ5ដល់ភ្នំពេញបងប្អូនណាពីចិត្តចង់ញ៉ាំនំអាកោធម្មជាតិកំពង់ក្ដីចែថនសូមអញ្ជើញតាក់ទងតាមលេខទូរស័ព្ទដែលមាននៅក្នុងអេក្រង់សូមអញ្ជើញសូមអញ្ជើញមកទស្សនាបងប្អូននេះដើម្បីជួយថែរក្សានិងផ្ដិតយករូបភាពដ៏ស្រស់ស្អាតនៅតំបន់ទេសចរធម្មជាតិនេះទុកជាស្នាដៃកុំខ្មែរជំនាន់ដើម អត់មានរឿង នេះមើលកូនតូចនេះលក់នំអាកោគឺចេះញ៉ាំនំទៀតនោះអរគុណច្រើន។